ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទវិលមកជួបខ្ញុំទៀតហើយបាទអញ្ចឹងថ្ងៃនេះខ្ញុំនៅក្នុងឡានធំបាទអញ្ចឹងសូម្បីតែស្តុកក៏អត់មានតាន់មានពេលកាត់ដែរនេះអញ្ចឹងក៏ឆ្លៀតព្រានសិស្សចប់ហើយក៏ឆ្លៀតធ្វើមកថតវីដេអូបងប្អូនទស្សនាអញ្ចឹងមានបងប្អូនមួយចំនួនខ្លះឲ្យខ្ញុំធ្វើវីដេអូពីរបៀបមើលក្នុងឡានប្រើប្រាស់ក្នុងឡានតើយើងត្រូវប្រើប្រាស់អ្វីអីអញ្ចឹងណាហើយអញ្ចឹងបន្ទាប់ពីវីដេអូនេះខ្ញុំនឹងធ្វើវីដេអូឡានធំដដែលពីរបៀបមើលប្រេងប្រាំងប្រេងអីតើយើងត្រូវធ្វើបណ្ឌិតមើលអីខ្លះដែលយើងត្រូវធ្វើដំណើរណាបាទអញ្ចឹងកុំឲ្យខាតពេលយូរបាទមកចូលរួមទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាតើបងប្អូនតើមកចូលរួមទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាបាទអញ្ចឹងជំហានដំបូងយើងត្រូវនេះមកយល់ដឹងពីកន្លែងម៉ាស៊ីនត្រជាក់បាទអញ្ចឹងអានេះគឺម៉ាស៊ីនត្រជាក់បាទអញ្ចឹងបើសិនជាបងប្អូនចង់បើកម៉ាស៊ីនត្រជាក់បងប្អូនកាច់វាមកចំណុចនេះមកបាទអញ្ចឹងចំណុច0នេះគឺវាបិទបាទអញ្ចឹងចំណុច1នេះគឺវាបើកណាបាទប៉ុន្តែបើសិនជាយើងចង់បើកត្រជាក់ខ្លាំងយើងបើកចំណុច2នេះមកបាទអាហ្នឹងម៉ាស៊ីនត្រជាក់ឡានធំណាបាទហើយបងប្អូនអានេះគឺជាកន្លែងសារ៉េបើបងប្អូនចង់សារ៉េរបៀបដាក់នេះដាក់ត្រជាក់ជើងផងខ្លួនផងបងប្អូនកាច់មកកងតាក់ហ្នឹងមកបាទហើយបើបងប្អូនចង់ត្រជាក់តែជើងទេបងប្អូនកាច់មកកងតាក់នេះបាទអញ្ចឹងបន្ទាប់មកទៀតបងប្អូនចង់ត្រជាក់ជើងហើយប៉ុន្តែខាងក្នុងឡានគឺអត់ត្រជាក់ទេគឺមានកម្ដៅណាបាទអញ្ចឹងបើបងប្អូនចង់អត់ឲ្យត្រជាក់ទេវាអានេះរបៀបលក្ខណៈវាសម្ងួតកញ្ចក់ដែលយើងពេលខ្លះយើងស្អាប់កញ្ចក់នៅខាងក្នុងណាបាទស្អប់កញ្ចក់នៅខាងក្នុងបងប្អូនបើកអាហ្នឹងមកអញ្ចឹងវាសម្ងួតកញ្ចក់ហ្នឹងហើយប៉ុន្តែអានេះក៏ដូចគ្នាដែរបងប្អូននេះបាទអញ្ចឹងវាត្រជាក់ជើងទេប៉ុន្តែខាងក្នុងហ្នឹងវាអាចសម្ងួតកញ្ចក់ថាបើសិនជាវាមានសន្សើមក្នុងហ្នឹងវាអាចសម្ងួតបានបាទអញ្ចឹងខាងក្រោមវាត្រជាក់ជើងអូខេអញ្ចឹងយើងកាច់វាមកចំណុចនេះវិញមកអានេះត្រជាក់ធម្មតាត្រជាក់ខ្លួនណាបាទហើយមួយទៀតបើសិនជាបងប្អូនចង់ឲ្យឡានមានកម្ដៅណាជិះទៅណាឆ្ងាយចង់ជិះទៅអត់ឲ្យចង់ឲ្យត្រជាក់គេចង់ឲ្យវាមានកម្ដៅវិញអញ្ចឹងបងប្អូនកាច់មកកងតាក់នេះមកចំណុចនេះមកអូខេបាទអាហ្នឹងត្រជាក់ខ្លាំងបាទបើចង់ត្រជាក់មកល្មមនេះបាទអាហ្នឹងត្រជាក់មកល្មមទេបាទអាហ្នឹងយើងកាច់មកនេះវិញមកបាទអូខេអញ្ចឹងអានេះមួយទៀតបងប្អូនបាទអញ្ចឹងតើខ្ញុំកាច់សោឲ្យវាមានភ្លើងកន្លែងហ្នឹងបាទខ្ញុំកាច់សោសិនបាទអញ្ចឹងបើសិនជាបងប្អូនបើកម៉ាស៊ីនត្រជាក់ឲ្យវាអត់ត្រជាក់បើសិនវាលោតមកអានេះអាខាងក្រោមនេះបានន័យថាវាអត់ត្រជាក់បងប្អូនបាទឃើញទេប៉ុន្តែបើសិនជាបងប្អូនបើកម៉ាស៊ីនត្រជាក់បងប្អូនត្រូវបើកអានេះបាទអាលើនេះបាទភ្លើងលើហ្នឹងព្រោះវាមានសញ្ញាព្រួយក្នុងហ្នឹងបានន័យថាម៉ាស៊ីនត្រជាក់វាអាចត្រជាក់នៅក្នុងឡានហ្នឹងប៉ុន្តែបើសិនជាបងប្អូនចុចមកក្រោមនេះអាហ្នឹងខ្យល់វាចេញមកពីខាងក្រៅចូលក្នុងឡានរបស់យើងហ្នឹងបាទអាហ្នឹងពេលដែលយើងដាច់ម៉ាស៊ីនត្រជាក់យើងត្រូវចុចអាហ្នឹងមកអូខេបាទអញ្ចឹងបន្តមកទៀតបាទបន្តមកទៀតអានេះគឺជាសញ្ញាភ្លើងអាសន្នបាទនេះសញ្ញាភ្លើងអាសន្នណាបាទបងប្អូនចុចមកឃើញវាលោតនេះនៅខាងមុខនេះទឹកអាហ្នឹងសញ្ញាភ្លើងអាសន្នណាអញ្ចឹងបងប្អូនមួយចំនួនខ្លះគាត់បើកភ្លើងអាសន្នហ្នឹងគាត់ចេះតែបើកបាទអញ្ចឹងបងប្អូនត្រូវយល់ដឹងពីអាសញ្ញាភ្លើងអាសន្នហ្នឹងឲ្យច្បាស់ណាបងប្អូនមិនមែនតែចេះបើកនៅលើតាមដងផ្លូវចេះតែបើករហូតទេបាទអញ្ចឹងភ្លើងអាសន្នហ្នឹងទី1ឡានយើងមានបញ្ហាខូចតាមផ្លូវយើងត្រូវបើកសញ្ញាភ្លើងអាសន្នហ្នឹងបាទដើម្បីឲ្យគេដឹងថាឡានយើងមានបញ្ហាណាហើយមួយទៀតបើសិនជាឡានយើងសដោងគ្នាអីយើងត្រូវវាយសញ្ញាភ្លើងអាសន្នហ្នឹងដែរហើយបាទហើយមួយទៀតបើសិនជាឡានយើងរត់ទៅវាមានបញ្ហាអីមើលទៅមិនស្រួលយើងអាចបើកអាហ្នឹងបានបាទយើងមិនចេះតែបើកវាណាបាទហ្នឹងហើយអញ្ចឹងហើយបងប្អូនអានេះវាអត់សូវជាសំខាន់អីហ្មងដែរទេបាទហើយបងប្អូនអានេះគឺកន្លែងសញ្ញាកន្លែងជក់បារីបាទបងប្អូនខ្លះក៏អត់ទាន់ដឹងថាកន្លែងហ្នឹងគេត្រូវដាក់មិនបានឲ្យចេញភ្លើងទេណាបាទអញ្ចឹងចាំមើលណាបាទបើបងប្អូនចង់ជក់បារីបងប្អូនចុចវាចូលមកបាទតិចទៀតវានឹងលោតមកហើយបាទតើវាក្តៅដល់កំណត់របស់វានឹងលោតមកហើយបាទចាំមើលតិចទៀតវាលោតមកហើយអញ្ចឹងយើងលោតមកយើងអាចដកជក់បារីបានហ្នឹងហើយបាទឃើញទេវាលោតមកទឹកអញ្ចឹងជាមួយខ្ញុំដកឲ្យមើលបាទជាមួយភ្លើងវាបាទឃើញទេឡើងក្រហមអញ្ចឹងអាហ្នឹងទឹកទុកយូរក៏វាបាត់អាក្រហមហ្នឹងដែរឃើញទេបាទមិញយើងក្រហមឥឡូវវាឡើងក្រហមអាហ្នឹងអញ្ចឹងបានបើយើងដាក់បានតែមួយផ្លែទេប៉ុន្តែក្នុងហ្នឹងយើងអាចដោតភ្ចូលទូរស័ព្ទបានបាទយើងដោតអាដុំដែលយើងត្រូវបញ្ចូលណាបាទយើងដោតបានអាហ្នឹងបាទហើយមួយទៀត
hay ni cái lấy xạ bà xạ tủ giáp ấy đá nó cứ năng đào vào vía nè bạn vì này không nằng năng ngay bông ôn chẳng nhom prapi rồi biệp mùi tiết ở đây cứ cái lấy prang đáy nè bông ôn bạn chẳng prang đáy đi bà sân chia bông ôn trong tờ lẹ vía bông ôn trơ lược vì mà lơ sân á bạn lược mà lơ thấy trăm chả vạch vía máu nè chả vạch viên chơi máu năng hay trăm tờ lẹ bà chẳng bữa bông ôn trong tờ lạng màu trong tờ lạng vía bông ôn bạch chả vạch tì bông ôn rụt màn trẻ bạn chẳng rụt màn chẳng má cứ làm tiếng cho bày bạn chẳng ta can ai dương ở rụt tới việc cho bạn lòi bạn trong bông ôn trong tờ lệ ấy bông ôn lược việc mà giờ việc mà sân á lược việc mà miền sờ mà sân á ấy trăm dương ở chả vạch vì tờ lệ vậy chả vạch viên trẻ nâng tờ lệ bàn ok chẳng lược dương lược màn trẻ má wow bạn anh đang pi được pra nước nông lan đặt là đại nhom pra bông ôn ở vô khá nè bạn chẳng to pi video này nhom nông pra pi bông ôn pi được mờ con tờ này bà con tờ này bà ta dừng thử pra được việc mệt hơi mùi tiết chúng nó đã dùng khan men tem bông ôn complete trăm ở tu sana video bao nhóm pi được việc sợi cả đằng ti lan thom chẳng sợi cả đằng ti nâng bông ôn bạch từ ở cái chiên ở cái sợi chẳng vì mình con tạ vì sợi xẹp chẳng chăm video cái chẳng phơi video và to tiết braebreasa video này tin đi hiện dù này chẳng là bông ôn chẳng nhưng thơ ơi lại cái này mà clay tới bông ôn ở vô trong chúng nó trở lại nè bông ôn ai cầm mình xuôi nhom ban được không lan nè bạn hay này ấy coi nhom thử bây giờ prap đai braebreasa anh đang còn dùng hand đáy bàn tay nhom vô mặt tông xong bông ôn mà cái lẹ thấy bông ôn mơ tam video năng mà tông tới braebreasa về khác việc về chắc bông ôn năng ngày xong bây giờ lệnh ní coi nhung bây giờ bắt time điện đây bà xong bây giờ cho code coi nhung bây giờ ông ôn time điện đây braebreasa vì có sủng khăn đấy chẳng nhung lòng bắt time tam năng tiệt năng ngày bông ôn chẳng ở video bao nhóm cứ miền tai pan năng tế bà đây ở lời ní hược vòng là bệnh như chỗ các bạn trong lán chẳng ở bạn thân chị thế làm bay có mau xử lý nơi cần kéo lư mau đồng khan đấy nhung bây giờ lớn á bà làm bệnh như chỗ cái này bạn chẳng bông ôn chẳng video bao nhiêu miền tai pan năng tế bờ sân chỉ bông ôn trong ở tam đan tu sana video bao nhiêu pi được việc pra trong làm và to tiết bạn chẳng bông ôn trong tu sana video bao nhiêu bàn tay xong click bờ sân chỉ bông ôn bạn mơ hay chui cho subscribe hay cho nhà ru cần đăng phòng bạn chẳng nhưng đôi chuyện miền ấy tế miền tai bị chun po trong cái bông ôn ở đây miền từ nam bọc ná rồi có đời sọc sờ tập hiếp bạn chẳng anh mình tới bông ôn chẳng bye bye bạn chẳng đi được đồng lan thom bà nhung có chuyện này bye bye